អោខេតកំពតកំពូលដួងចិនខ្ញុំសែនអាណិតហើយពិតជាស្មាសូភីកំពតស្លូតបូតនរៈទាំងជុំទាំងចិត្តចងពងស្មាក់គ្មានលហើយ អាកាំងត្រជាងប្រៀបបានសំដីអង្គអែលហារតីឲ្យកើតក្តីស្នេហ៍សំផកំពតនៅឥតកែប្រែគុណយូរតែឲ្យស្នេហ៍ជាប់ចិត្ត បើឃ្លាតឃ្លាតទេ។